បាទសួស្តីមិត្តភក្តិទាំងអស់បាទថ្ងៃនេះដែរខ្ញុំមាននៅបរិយាកាសមួយសម្រាប់ធ្វើការជំនាញខាងដើម្បីជាជំនួយអញ្ចឹងថ្ងៃនេះទីខ្ញុំជ្រាបបទជំនាញគណៈគោលទេបាទអញ្ចឹងសូមអរគុណបាទសូមជួយគ្រប់ប្រមាណសូមអរគុណជួយឡើងខមមិនសារតាមបទសុខរបស់ខ្ញុំគឺឈ្មោះថាមើលលេងកសានបាទអញ្ចឹងខ្ញុំជឿនថ្ងៃនេះដែរគឺសម្រាប់ទីការពិសេសទីជឿនទៅបងប្អូនទៅជំនិតឯនៅក្នុងគុំទឹកទឹកទាំងអស់បាទគឺខ្ញុំជឿនជឿនមិនពីរោគអត់មែនតែគាត់ថាជឿចូលជឿនលើកសានដើម្បីផ្ញើជឿនទៅបងប្អូនមិត្តមិត្តទាំងអស់គ្នាដែរអញ្ចឹងបងប្អូនជឿនរួមនៅការសັບស្ការនៅឆ្នាំរបស់ខ្ញុំមកគឺឈ្មោះថាចូលរៀនតែឯងបាទជួយ subscribe ចុចរូបបណ្ដឹងដើម្បីទទួលបាននៅវីដេអូទៅគេទីបាទខ្ញុំសូមចាប់តែបាទសួស្ដីមិត្តស្រែស្រែដូចបងធ្វើមិនដូចអងអូនស្រឡាញ់ទៅអូក្រញ៉ាំមុខខ្មៅមិនសមពើជាកូននេះសាគេអ្នកក្រុងស្បែកពោផងតាមតែសង្ហាៀបនឹងតែយើងដូចកូនឆ្មាមិនគួរណាចង់បានត្រីអង្គបងជាអ្នកស្រែដាក់ទុនស្នេហ៍ត្រឹមចិត្តស្មោះសរដឹងថាខ្លួនអ្នកក្រវល់អង្គមិនប្រមាណឆ្នាំអូចាន់បងអើយរៀសានឆ្ងាយពោះកំឡាំងពេលនេះបងដូចថ្មមួយទាំងធ្លាក់មកសង្កត់ចំបេះដូងខ្ញុំពុកអើយកុំខឹងម៉ែអើយបើដឹងកុំចេះកុំស្ដីកូនជ្រុលនិស័យដោយខ្លីស្រវាអបភ្នំចិត្តស្នេហ៍ក៏ដឹងដែរគ្មានថ្ងៃជួបជុំបានអូនខ្លាចជាកូនក្រមុំមិនគួរណាខ្ញុំធ្វើបាបបេះដូងបងដូចកង្កែបបានត្រឹមអែបអែបក៏បងសុខចិត្តអូមិនបានមេត្តាសុំត្រឹមចិត្តស្និទ្ធមាត់អនដូទូថ្ងៃមុខគ្មានក្តីសុខសម្រាប់មេះដូងបងស្ម័គ្រកាយធ្វើជាទីមោងចូលមើលនួនអូ